ប្រហែលថ្ងៃហ្នឹងគឺឃើញមេឃស្រឡះល្អបងប្អូនអរគ្នាចឹងហើយក៏នឹកឃើញថាពិភាក្សាជាមួយនឹងប្តីប្រពន្ធថាត្រូវធ្វើម៉េចដើម្បីឲ្យដីក៏ដូចជាបរិវេណជុំវិញផ្ទះអាចចឹងណាបងប្អូនហើយក៏នឹកឃើញ comment បងប្អូនអរគ្នាដែលបាន comment នៅក្នុងវីដេអូចាបងគ្រួសារម៉និចនិងម៉និចបងប្អូនគាត់ឲ្យដាក់កប្លោកដើម្បីឲ្យទឹកថ្លាហើយឲ្យនៅក្នុងនឹងផងដែរដំបងឡើយពួកខ្ញុំក៏អត់ដឹងថាតរកកប្លោកនៅណាដែរបងប្អូនអរគ្នាតែចៃដន្យអីប៉ះពូម្នាក់ដែលគាត់ផ្ទះនៅចិត្តនឹងដែរចាគាត់មកលេងចឹងទៅក៏គាត់ប្រាប់ថាចាំមើលចាំគាត់ឲ្យក្មេងៗទៅរកកប្លោកឲ្យចាដល់ពេលមានណាមកស្ទុះឡើងគឺគាត់បានដឹកកប្លោកមក2 3ការ៉ុងដែរបងប្អូនអរគ្នាហើយខ្ញុំឃើញមើលទៅរៀងស្ទើខ្ញុំក៏សូមឲ្យគាត់ឲ្យក្មេងៗទៅរក2ការ៉ុងថែមទៀតអីចឹងណាបងប្អូនចាចឹងបាន2 3ជើងអីដែរអញ្ចឹងដាក់ទៅគឺវារៀងមកល្មមអញ្ចឹងថ្ងៃក្រោយពេលដែលយើងកើតកប្លោករៀងច្រើនជាងហ្នឹងយើងអាចយកកប្លោកហ្នឹងយកទៅដាក់គល់ដើមដំណាំហូបផ្លែរបស់យើងបានអីចឹងណាបងប្អូនទីមួយគឺដើម្បីឲ្យតិចគល់ដំណាំរបស់យើងគល់បន្លែប្លុករបស់យើងផងហើយជាពិសេសឬរបស់វាក៏ដូចជាកប្លោកអីហ្នឹងក៏អាចកាត់ជាជីដែរអញ្ចឹងក៏រៀងចំណេញយើងមកតង់ទៀតដែរអញ្ចឹងណាបងប្អូនហើយមួយទៀតសម្រាប់បងប្អូនអ្នកដែលគាត់នៅជនបទក៏ដូចជាអ្នកនៅក្រុងក៏ដោយបើសិនជាបងប្អូនអ្នកគ្នាអ្នកដែលគាត់ជំនាញធ្វើម្ហូបសម្រាប់ផ្កាកប្លោកគេយកធ្វើម្ហូបអីគេបានខ្លះដែរបងប្អូនអ្នកគ្នាជួយប្រាប់អានិចផងណាអានិចដឹងតែមួយទេគឺយកមកធ្វើជាលក់ញ៉ាំជាមួយនឹងបុកទឹកគ្រឿងអញ្ចឹងបងប្អូនអ្នកគ្នាអាចជួយបញ្ជាក់ប្រាប់អានិចបន្ថែមមកតង់ទៀតផងចាថាយកទៅធ្វើម្ហូបអីគេទៀតដើម្បីកាន់តែឆ្ងាញ់ទៀតចឹងណាបងប្អូនក្រងសក់ឲ្យកូនកំមុំអូយនឹកឃើញពីទូចនេះនឹកឃើញអនុស្សាវរីយ៍ពីទូចខ្ញុំបង្កើតលេងជិះស្គីបងប្អូនអរគ្នាជិះស្គីខាត់ស្រះហើយយកកប្លោកមកយកសក់វាក្រងយកស្លឹកវាចឹងក្រងតែពីទូចក្រងស្អាតណាស់ធំឡើងភ្លេចអស់ហើយនេះអត់ដឹងគេក្រងមិនខ្លាំងនេះយូរយូរអីមកចំមកកាត់កូនកំមុំនេះពីទូចចឹងតើលេងកប្លោកអូ30ឆ្នាំជាងនេះតែមិនបានលេងកប្លោកទៀតនេះតើអញ្ចឹងបងប្អូនអ្នកដែលគាត់ធ្លាប់លេងកប្លោកពីទូចក៏ដូចជាចូលចិត្តក្រងសក់ពីទូចដោយម៉ាក់និចណាកុំភ្លេចជួយ comment ម្នាក់មួយផងថាសប្បាយអត់ពីទូចយើងអត់មានធ្វើអីច្រើនទេបងប្អូនអ្នកគ្នាការងារអីក៏យើងអត់មានត្រូវគិតច្រើនដែរចាអញ្ចឹងហើយយើងទំនេរច្រើនអញ្ចឹងមានអីមានតែក្រងស្លឹកកប្លោកពេលយើងមានកប្លោកនៅក្នុងស្រះហើយនឹងលេងឃ្លីលេងដីលេងអំអិលលេងអីនឹងឯងបងប្អូនខ្ញុំពីទូចហើយឡើងដើម7បេះត្រួយ7បេះអីចឹងទៅហើយដីរបស់ខ្ញុំនៅនេះគឺខ្ញុំទិញដោយសារតែមានដើម7មួយរៀងធំនៅជាហៀងផ្ទះហ่ะបងប្អូនចឹងហើយបើខ្ញុំសម្រេចចិត្តភ្លាមភ្លាមតែមើលភ្លាមសម្រេចចិត្តភ្លាមទិញភ្លាមហ្មងចាហើយក៏ឃើញសម្រស់នៅផ្ទះលំហែម្ដេចនេះគឺមានភ្នំព័ទ្ធជុំវិញដែរចឹងណាបងប្អូនចឹងហើយបានសម្រេចចិត្តជាមួយនឹងគ្រួសារថាពេលដែលការហើយគឺរៀបចំអវ៉ៃអវ៉ាន់មកនៅនឹងហើយដើម្បីឲ្យគេសក្តីសុខផ្លូវចិត្តតាំងពីអ្នកប្តីប្រពន្ធចឹងណាបងប្អូនយើងចូលចិត្តភាពសាមញ្ញតាំងពីដើមតែគ្រាន់ថាលោកមុនលោកមុនហ្នឹងគឺយើងខំប្រឹងរកស៊ីបន្ថែមមកតង់ទៀតដើម្បីឲ្យយើងបានលុយបានកាក់ទិញទួចពេលយើងមកនៅផ្ទះលំហែយើងអត់សូវខ្វះខាតច្រើនចឹងណាបងប្អូនទាំងអស់គ្នាហើយឥឡូវនេះបានយកមកមួយជើងទៀតហើយបងប្អូនចារៀងពេញស្រះដែរណាបងប្អូនចាចាំមើលទៅពេលកកើតទៅអូយដឹងច្រើនប៉ុណ្ណាបងប្អូនអរគ្នាប៉ុន្តែតែពេលយើងឃើញច្រើនយើងដកដាក់គល់ដំណាំឃើញច្រើនយើងដកដាក់គល់ដំណាំអីចឹងណាបងប្អូនហើយសម្រាប់ស្រះនេះវិញមានបងប្អូនគាត់ comment ថាជម្រៅប្រហែលជាប្រហែលម៉ែត្រម៉ានិចចាស្រះនេះគឺម៉ានិចចាំបញ្ជាក់ថាតែ4ម៉ែត្រទេបងប្អូនអរគ្នាចាបើយើងចង់ចេះហែលអីក៏បានដែរណា។